ដូចដែលអ្នកទាំងអស់គ្នាបានដឹងហើយថាបច្ចុប្បន្ននេះភាសាអង់គ្លេសគឺជាភាសាអន្តរជាតិដែលពិភពលោកប្រើប្រាស់ដើម្បីប្រាស្រ័យទាក់ទងគ្នាទៅវិញទៅមកហើយប្រសិនបើយើងមិនចេះភាសាអង់គ្លេសទេគឺយើងនឹងមានភាពពិបាកក្នុងការប្រាស្រ័យទាក់ទងជាមួយនឹងជាតិសាសន៍ដទៃដូច្នេះអ្នកទាំងអស់គ្នាត្រូវតែខិតខំប្រឹងប្រែងរៀនភាសាអង់គ្លេសមួយថ្ងៃមួយពាក្យឬក៏មួយថ្ងៃមួយប្រយោគដើម្បីអភិវឌ្ឍចំណេះជំនាញភាសាអង់គ្លេសរបស់អ្នកទាំងអស់គ្នាហើយថ្ងៃនេះផងដែរគឺខ្ញុំមកបង្ហាញពីប្រយោគប្រើប្រាស់ជាប្រចាំថ្ងៃជាភាសាអង់គ្លេសអូខេតោះយើងទៅមើលទាំងអស់គ្នាយកវាមកទីនេះ bring that here bring that here យកវាមកទីនេះសូមយកវាមកទីនេះ bring that here ហុចបាល់បន្តសូមហុចបាល់បន្ត pass the ball pass the ball ហុចបាល់បន្ត pass the ball ចាប់វាឥឡូវនេះសូមចាប់វាឥឡូវនេះ catch it now catch it now ចាប់វាឥឡូវនេះ catch it now ហុចវាមកឲ្យខ្ញុំសូមហុចវាមកឲ្យខ្ញុំបន្តិច pass it to me pass it to me ហុចវាមកឲ្យខ្ញុំ pass it to me សម្អាតវាចេញ clean it up clean it up សម្អាតវាចេញ clean មានន័យថាសម្អាត clean it up សម្អាតវាចេញសូមសម្អាតវាចេញកុំរុញរបស់នោះ don't push that don't push that កុំរុញរបស់នោះ don't push that យកកាតាបរបស់អ្នកបានភ្លេចកាតាបហើយសូមយកកាតាបរបស់អ្នកវិញចុះ bring your bag bring your bag យកកាតាបរបស់អ្នក bring your bag បិទវាឥឡូវនេះ close it now close it now បិទវាឥឡូវនេះ close ប្រែថាបិទ it ប្រែថាវា now ប្រែថាឥឡូវនេះ close it now បិទវាឥឡូវនេះកុំប៉ះភ្លើង don't touch wire don't touch wire កុំប៉ះភ្លើង don't ប្រែថាកុំ touch ប្រែថាប៉ះពាល់ wire ប្រែថាភ្លើង don't touch wire កុំប៉ះភ្លើងលាងដៃរបស់អ្នក wash your hands wash your hands លាងដៃរបស់អ្នកសូមលាងដៃរបស់អ្នកចេញមុនអ្នកទៅចាប់អាហារយកមកញ៉ាំ wash your hands កាន់វាឲ្យណែន hold it tight hold it tight កាន់វាឲ្យណែន hold មានន័យកាន់ it ប្រែថាវា tight ប្រែថាណែនឬមួយក៏ឲ្យណែន hold it tight កាន់វាឲ្យណែនកុំដើរជាន់ទីនោះ don't step there don't step there កុំដើរជាន់ទីនោះព្រោះជាកន្លែងដែលគេហាមឃាត់សូមអ្នកកុំដើរជាន់នៅទីនោះ don't step there don't step there រើសវាឲ្យលឿន pick it fast pick it fast រើសវាឲ្យលឿន pick it fast pick it fast រើសវាឲ្យលឿនខិតឲ្យជិត move closer move closer ខិតឲ្យជិត move closer
អូខេអ្នកទាំងអស់គ្នាវីដេអូរបស់ខ្ញុំបញ្ចប់ត្រឹមនេះបើសិនបើអ្នកទាំងអស់គ្នាចង់ចេះភាសាអង់គ្លេសគឺអ្នកទាំងអស់គ្នាគួរតែខិតខំប្រឹងប្រែងរៀនពាក្យនិងរៀនប្រយោគជាប្រចាំថ្ងៃប្រសិនបើអ្នកទាំងអស់គ្នាមិនខិតខំប្រឹងប្រែងរៀនឬមួយក៏កត់ត្រាទុកទេអ្នកទាំងអស់គ្នានឹងងាយភ្លេចនៅថ្ងៃក្រោយជាចុងក្រោយសូមអ្នកទាំងអស់គ្នាជួយចុច Subscribe និង Like វីដេអូរបស់ខ្ញុំម្នាក់មួយផងដើម្បីឲ្យខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូចែកជូនដល់បងប្អូននៅពេលក្រោយទៀតបាទសូមអរគុណសូមជម្រាបលា